ឧបករណ៍នេសាទខុសច្បាប់ជាច្រើនត្រូវបានបង្ក្រាបនិងចាក់លែងកូនត្រីរាប់ពាន់ក្បាលចូលក្នុងបឹងធម្មជាតិដោយកម្លាំងចម្រុះរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទសហការចុះបង្ក្រាបពេញមួយថ្ងៃថ្ងៃទី5ខែកញ្ញាឆ្នាំ2024ហ្វាហ្វា007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នកហ្វាហ្វា007ធំជាងគេល្អផ្ដាច់គេរដ្ឋបាលជលផលកំពង់ចាមសហការជាមួយអធិការដ្ឋានរដ្ឋបាលជលផលចតុមុខអធិការដ្ឋានរដ្ឋបាលជលផលមេគង្គមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ចាមនិងអាជ្ញាធរស្រុកជើងព្រៃដឹកនាំដោយឯកឧត្តមទឹមបុរៈអនុរដ្ឋលេខាធិការនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនឹងមានការសម្របសម្រួលពីឯកឧត្តមវង្សប៊ុនវិសុទ្ធព្រះរាជអាជ្ញានៃអាយកាអមសាលាដំបងខេត្តកំពង់ចាមបានចុះប្រតិបត្តិការត្រួតពិនិត្យនិងបង្ក្រាបបទល្មើសជលផលបានចំនួន4ករណីដោយកសាងសំណុំរឿងតាមនីតិវិធីច្បាប់ស្ដីពីជលផលនិងរុះរើកាប់បំផ្លាញចោលវត្ថុតាងនៃបទល្មើសជលផលនៅនឹងកន្លែងកើតហេតុរួមមានករណីទី1ឧបករណ៍លូស្បៃមុងចំនួន7មាត់របាំងស្បៃមុងប្រវែង225ម៉ែត្របង្គោលចម្រឹងចំនួន105ដើមចាក់លែងកូនត្រីចម្រុះចំនួន14គីឡូក្រាមនៅចំណុចទំនប់ចាំនាងឃុំផ្ដៅជុំស្រុកជើងព្រៃខេត្តកំពង់ចាមករណីទី2ឧបករណ៍លូស្បៃមុងចំនួន12មាត់របាំងស្បៃមុងប្រវែង575ម៉ែត្របង្គោលចម្រឹងចំនួន180ដើមចាក់លែងកូនត្រីចម្រុះទម្ងន់36គីឡូក្រាមនៅចំណុចបឹងជ្រោយសូទឹបស្រុកជើងព្រៃខេត្តកំពង់ចាមករណីទី3ឧបករណ៍លូស្បៃមុងចំនួន15មាត់របាំងស្បៃមុងប្រវែង975ម៉ែត្របង្គោលចម្រឹងចំនួន330ដើមចាក់លែងកូនត្រីចម្រុះទម្ងន់235គីឡូក្រាមនៅចំណុចបឹងសៀមបោយឃុំព្រៃចាស្រុកជើងព្រៃខេត្តកំពង់ចាមករណីទី4ឧបករណ៍លូស្បៃមុងចំនួន33មាត់របាំងស្បៃមុងប្រវែង1650ម៉ែត្របង្គោលចម្រឹងចំនួន660ដើមចាក់លែងកូនត្រីចម្រុះទម្ងន់68គីឡូក្រាមនៅចំណុចកន្លែងរុនឃុំរាយប៉ាយស្រុកកងមាសខេត្តកំពង់ចាមអាយឧត្តមទឹមបុរៈបានសំណូមពរដល់ប្រជានេសាទទាំងអស់ត្រូវបញ្ឈប់ជាបន្ទាន់នៅការរកត្រីដោយឧបករណ៍ខុសច្បាប់ដែលនាំឲ្យវិនាសហិនហោចធនធានមច្ឆាជាតិដែលជាអាយុជីវិតយើងទាំងអស់គ្នាហ្វាហ្វា007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នកហ្វាហ្វា007ធំជាងគេល្អផ្ដាច់គេ